បើយើងគិតណាតាមឯកសារតាមមេរៀនដែលយើងរៀនបើយើងនិយាយពីចិត្តវិញចិត្តគឺជាសភាវៈដែលគ្មានរូបទេមែនទេបាទហើយប៉ុន្តែអ្វីដែលសំខាន់នោះគឺថាចិត្តយើងគឺមានកម្លាំងខ្លាំងបាទហើយបើសិនជាចិត្តយើងមិនបានគ្រប់គ្រងល្អមិនបានដូចថាឆ្លងកាត់ការសមាធិឬក៏ការរងាប់អារម្មណ៍ដែលក្រោតខឹងហ្នឹងទេចិត្តយើងគឺមានសន្ទុះខ្លាំងណាស់អញ្ចឹងហើយបានជាសមាធិសំខាន់ហើយពួកគាត់បានជ្រើសរើសយកជាវិធីមួយដែលអាចធ្វើឲ្យខ្លួនឯងនឹងមានស្ថានភាពល្អប្រសើរឡើងដូចលោកសុភាបញ្ជាក់អញ្ចឹងណាបាទ បាទជាការពិតសំណាងដោយសំណាងបានលើកឡើងចិត្តជាធំ បាទ ក្នុងពុទ្ធសាសនាក៏បានលើកឡើងថាចិត្តជាធំដែរ បាទ ចិត្តធំណាមុននឹងធ្វើអ្វីម្យ៉ាងចេញជាសកម្មភាពគឺផ្ដើមចេញពីចិត្តសិនបើកម្លាំងចិត្តខ្លាំងហើយសកម្មភាពក៏ខ្លាំងទៅតាមនឹងដែរហើយមានការប្រៀបធៀបសំណាងលើកឡើងថាចិត្តនឹងគឺប្រៀបដូចជាសត្វព្រៃมันមានកម្លាំងខ្លាំងណាស់ចិត្តចិត្តដែលខ្វះការអប់រំគឺប្រៀបដូចសត្វព្រៃហើយការធ្វើសមាធិនេះគឺប្រៀបដូចជាការចងក្រៀកសត្វព្រៃឲ្យមានវិន័យមានកម្លាំងខ្លាំងហើយមានវិន័យមានរបៀបក្នុងការគិតអីជាដើម បាទន័យថាតាមដានសភាពចិត្តរបស់ខ្លួនយើង បាទមានន័យថាចិត្តពីមុនហ្នឹងវាចេះតែវាទៅប៉ាត់ណាប៉ាត់ណីគឺចិត្តព្រៃហ្នឹងគឺទៅវាមានកម្លាំងបើយើងប្រៀបធៀបជាមួយសត្វព្រៃណាការប្រៀបធៀបខ្លះលោកលើកឡើងថាសត្វព្រៃមានកម្លាំងចិត្តនឹងក៏មានកម្លាំងហើយខ្លាំងជាងសត្វព្រៃនឹងរាប់សិបពាន់ដងទៅទៀត បាទ ហើយចិត្តព្រៃរបស់យើងដែលមិនឆ្លប់បានឆ្លងកាត់សមាធិនេះឯងជាចំណែកធ្វើឲ្យវាចេះតែគ្មានវិន័យរសេមប្រសាមរវើរវាយខ្វះគោលការណ៍ជាដើមហើយការធ្វើសមាធិការចងក្រៀកចិត្តវានឹងស្មើនឹងការចងក្រៀកបង្វឹកសត្វព្រៃឲ្យអាចចូលកន្លងប្រាជាការបាន បាទ